บสู้โลกสระนิงกันยะออกกฎลงแน่ได้บานบักดับกับสายการบินปอร์มินระยะเป็นมวยม้องระบวิชุบรังอันตรชีต AFE ในเป็นนิมองปรำปีจุบกับวิธีปอร์มินดอยสูงซอกเพียรีการในโลกรองชนกรมเนตต่อว่าประกาศอาเทอร์สกรรมเพียประหดดอลจุ่มบันเติบกำรักลางวินตัวประชมโควิด-19ตั้งแต่กระทรวงอบรมมันบรรทุได้จำพวกวิญญาณประโลกบัดลบดูเลยนองการจากพิบรบเลือกลังชาขมิ้นรัฐพิบาลกูเอาชื่อแจ๊ขมิ้นจุ่มนุยสถาปนาลีบังสหพิบรบนังจันพิจิมปนลื่นกัดจอจ้าในปีการบินจบบรเตตุใบเชียทัดในขนมปริบัติในกำน้ำเพียบตามตั้งระเวียงเนียกรุษาฮ่องกงบารัมทาสัญญารถกิจเตอร์ไต้หวันเตอร์ร้องการกัดโต้ตามฉบับจันไดกุก RFIดำน้ำกรมต่อว่าเตรียมตีโรยติทวาจุนลูกรงชนบานประกาศปะการจุบจุ่มเนี้ยจับปีเป็นนิระหดดอลปิธีบนจุ่มบันเตอร์บัญชอบเติมปุกเกตเปิดสกรรมภิบลางวิญการประกาศปะสกรรมภิบต่อว่าตามดองเพลิงนี้คือในเกลียได้สกรรมชนอย่างตึกมาภัยปรำเนะตระบานจับคลุ้นเชี่ยบรรทบรรทบดาวขนมนุ่มเมียนสกรรมชนต่อว่าจำนวนดับใบเนะตระบานคมคลุ้นในขนมปนตรีเกียรวดแปลงสกรรมชนปริธานใบเนะพงส้มสดับเอิงบนทอนการประกาศอาสกรรมเพียบต่อว่าโรคยุติทั่วจุนโลกรองชนหนึ่งสกรรมชนสังคมมวยจำนวนเตียนนี้คือตามระยะโลกใส่อกชายวิประเทศสมาคมครูบังเรียนกัมพูชีไอเกเรตได้บานปรับจุบรังอันตรเชียเอฟอีการปีเงกไฮเซาการเทอสกรรมเพียบต่อสู้มาแตะตามระยะการจุบจุ่มขณีโนตีสาธารณะคือตระบานอาเจียมดาซ้อนจับปีเป็นนี้ระหดดอลบนชุมบันจอบรุยรอลตัวเชียอย่างน้าโลกใส่อกชายวิได้ร่วงระบุโดยสาการดูลมโตโนเปลเวอร์ตลอดไปสู่สกตุกโลกรองชนโนปุ่นเนเกียปริซอการปีเปทไม่ทำไมนี้บานอ่างท้าโลกใส่โนแต่ประการจุ่มโฮเตรียมเตี้ยโรคยุติทั่วจุนโลกรองชนหนึ่งสกัมจนเสียงเตี้ยได้ตระบานจับคุมคล้วนในเป้กันลองโมกตายโลกใส่อ่างท้ากาบอาสกรรมเพียบโนเปนี่คือโดยสาแต่ตุกโอกาเอาสกัมจนสังคมเสียงเตี้ยบานตัวเฟือบนเตี้ยนนกนอกะบนชมบันนี้กัวจุมเรียบจุนท้าจับตังปิดไงตี30 แค่กะกะดาโนเปได้ลูกรองชนตระบานจับคล้วนคือเมียนสกามจนอย่างเตจำนวนมาเพ่บุญรูปเสียงเตี้ยตระบานจับคล้วนเชียบันตอบได้นกน้องนุเมียนมนุษย์จำนวนดับใบเนี้ยตระบานคมคล้วนเชียบันดาซ้อนนปุ่นเนเกียการคมคล้วนนี้เธอลางกล้าวบอดจับประกันปีสำนักตุลากาปีบอดหยุ่ยงอ้อยประพฤติบอดอกระเจีอาดได้เธออ้อยปะปอกดอสันซกสังคมแต่กูก็สมกอท้าเนี่ยได้ร้องจำนัดการระบายญาโทษอย่างอ้อสดสั่งแต่บานบรรจัยมาแตะนองปัญญาหรือทราบโดยจีเรื่องปรมด้านปริธานหนึ่งสิบนุเจดามอดอมสนองการสิบนุในองค์การสหประชาชาติประจำในกัมพูชีบานเฮาจำนัดการระบายญาโทษขมายอย่างโดยในท้าเจกามันอดอ้อมระบายรัฐบิบาลจำพวกเนี่ยเมียนกำนัดตัวปีคล้วนหนึ่งเจกาเก็บสังกัดตัวเลยสไลเพบบรรจัยมาแตะหนึ่งการจูบจุ่มโดยซ่อนแต่วิธีได้ประเทศกัมพูชีบานปรมเปรี้ยงจมวยองค์การสหประชาชาติการปิเปกันลองเต้าก็บรรทายสำหรับมนตรีรัฐบิบาลกัมพูชีเอาไว้ได้สกรรมชนสังคมจากนุทเฟอร์กาต่อว่าเนี่ยไปกันลองมกคือเจสกรรมเพียบขฉบับระบบกัมพูชีประเทศดับบันเมกงนังสหรัฐอเมริกบานกูบัญชีปีสระสำคัญในการบรรโตกิจสัปฏิบัติการในการบรรทอยพอลปากปอดปีจุงือโควิด-19นังช่วยสำรวจการสดาลังเวนประกอบดาวเจรเพียบกล่าวจุงือเรียตบัดนี้ตระบาดบรรจับการบรรจัยนี้ทั่วแล้วในครองกิจประชุมรัฐมนตรีกับบริเตพิบเจไดกูเมกงสหรัฐอเมริกเลือกตีมวยการไปแทงตีดับมวยแข่กันยากิจประชุมบานตัวสควอตปีพิบจำบัดสำหรับการตัวบ้านดาวขมิ้นอุปสรรคนังตอนไปเวลียเนื้อเอาสับชีบาวะสังการปีกรัวปีนัดนังการทวเตะโรควินิจฉัยประกอบโดยคุณภาพสวัสดิภาพประสิทธิภาพนักดำไลสำรมดำใบประโยชน์ประชังนังจุ่มงือโควิด-19เนี่ยมาการวิสัยอบรมไว้คือขมิ้นร้ายการบรรทุกได้จำปูวิญญาณประลองสัญญาบัตรไม่ชมศึกษาตุติยะพุ่มหรือบาดลบได้หนังเตรียมเทอล้างในไงตีมาภัยมวยไข่ธนูขามกนี้ตัวใบเจียศึกษาดุษย์เตยประกาศศึกษามวยระยะเปทอมโดยซาตายวิบัติในจมือโควิด-19กระดอยนี่คือการหลักล้างระบาดโลกรูสวิจาแนะนำปีกระทรวงอบรมยุวชนนังไกลาโดยบรรจับบรรทัดในทางอัตนิธาดำเนินการเรียบจำการประลองนังดำเนินการเรียบจำวิญญาณสำหรับชนำปีปอนมาภัยคือในแต่อนุวัตแต่ตามโกลกาได้เมียนสลับรูมีโดยเจียจุดเตทว่าดำลาเพียบนั่งลัตภาพตัวโยบันส้มสตับเองกิมฮง
លោករូសូវិចារអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានគូបញ្ជាក់ទៀតថាការដែលក្រសួងអប់រំមិនបន្ធូរដៃចំពោះវិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបគឺដើម្បីរក្សាគុណភាពប្រឡងដែលជាផ្នែកមួយដ៏សំខាន់ក្នុងការបន្តលើកកម្ពស់គុណភាពអប់រំនៅកម្ពុជាតែយ៉ាងណាក៏ដោយលោកបណ្ឌិតប៉ាច័ន្ទរឿនប្រធានមជ្ឈមណ្ឌលទស្សនវិជ្ជាអនុវត្តនិងសិលធម៌កម្ពុជាយល់ឃើញថាចំពោះដំណើរការរៀបចំវិញ្ញាសាពេលប្រឡងសម្រាប់សិស្សថ្នាក់ទី12នៅថ្ងៃទី21ធ្នូខាងមុខនេះក្រសួងអប់រំគួរបត់បែននៅក្នុងកាលៈទេសៈនៃការវិលុករបស់ COVID-19 ដែលតាមរយៈឆ្លុះបញ្ចាំងពីកម្រិតនៃការយល់ដឹងនិងការរៀនសូត្ររបស់សិស្សភាគច្រើននៅតាមទីជនបទដែលពួកគេខ្វះមធ្យោបាយរៀនតាមរយៈប្រព័ន្ធបច្ចេកវិទ្យាអនឡាញបើមិនបានគិតគូរយកចិត្តទុកដាក់លើចំណុចនេះទេដំណើរការប្រឡងនឹងបង្កនូវភាពអយុត្តិធម៌និងវិសមភាពរវាងសិស្សទីក្រុងនិងសិស្សជនបទតែកន្លងមកតាមរយៈបទសម្ភាសន៍ជាមួយនាយកព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិដោយផ្ទាល់លោកហងជុនរ៉ាន់រដ្ឋមន្ត្រីក្រសួងអប់រំលើកឡើងថាដើម្បីឲ្យសិស្សានុសិស្សមានសមត្ថភាពអាចប្រឡងជាប់ក្រសួងបានផ្ដល់ពេលវេលាសិក្សាបន្ថែមនិងលើកទឹកចិត្តឲ្យភាគីពាក់ព័ន្ធរួមទាំងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ជ្រើសរើសគ្រូស្ម័គ្រចិត្តបង្រៀនបន្ថែមម៉ោងដល់សិស្សានុសិស្សដើម្បីត្រៀមខ្លួនឲ្យបានល្អមុនដំណើរការប្រឡងមធ្យមសិក្សាបឋមភូមិនិងដំណើរការប្រឡងមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនាពេលខាងមុខសូមជម្រាបជូនថាផ្សារភ្ជាប់ជាមួយនឹងដំណើរការត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបក្រសួងអប់រំសម្រាប់បង្រៀនឲ្យចប់កម្មវិធីសិក្សាពីថ្ងៃទី7កញ្ញាដល់ចុងខែវិច្ឆិកាដោយមិនមានការឈប់សម្រាកថ្ងៃវិស្វការធំឡើយដើម្បីរៀនបំពេញសម្រាប់បេក្ខជនត្រៀមប្រឡងគិតមកដល់ពេលនេះគេនៅមិនទាន់ដឹងពីចំនួនបេក្ខជនត្រៀមប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅឆ្នាំ2020នេះទេតែកាលពីឆ្នាំ2019កន្លងទៅមានបេក្ខជនជិត 12,000 នាក់បានចុះឈ្មោះប្រឡងសញ្ញាបត្របាក់ឌុបក្នុងនោះមានបេក្ខជនជិត 80,000 នាក់បានប្រឡងជាប់ដែលគិតជាភាគរយមានចំនួនកើនឡើងដល់ទៅ 70% សម្រាប់ដំណើរការប្រឡងនៅក្នុងឆ្នាំ2019យើងងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញផ្ដើមចេញពីអឺរ៉ុបនិងលីបង់ស្នងការសហភាពអឺរ៉ុបទទួលបន្ទុកគ្រប់គ្រងវិបត្តិលោក Janez Lenarsis បានចេញសេចក្តីអំពាវនាវនៅល្ងាចថ្ងៃសៅរ៍ទី12ខែកញ្ញាម្សិលមិញឲ្យលីបង់រៀបចំបង្កើតរដ្ឋាភិបាលដល់គួរឲ្យជឿជាក់មួយនិងឲ្យបានឆាប់រហ័សមានរដ្ឋាភិបាលគួរជាទីទុកចិត្តរបស់ប្រជាពលរដ្ឋនិងមានឆន្ទៈដាច់ខាតដឹកនាំប្រទេសទើបសហភាពអឺរ៉ុបទំលាយកញ្ចប់ជំនួយសម្រាប់ស្ថាបនាជាតិលីបង់ដំណាក់កាលទី2លំអិតព័ត៌មានដោយអៀងសុមិញធ្វើដំណើរទៅដល់ទីក្រុងបេរូតតាមជើងយន្តហោះមនុស្សធម៌ដែលជាយន្តហោះដឹកជំនួយទី3គឺចាប់តាមពីលីបង់រងគ្រោះផ្ទុះនៅកំពង់ផែមកលោកស្នងការអឺរ៉ុប Janez Lenarsis បានចូលរួមចែកចាយប្រគល់ជំនួយទៅអង្គការកាកបាទក្រហមលីបង់បន្ទាប់មកលោកក៏បានចូលជួបសន្ទនាជាមួយនឹងនាយករដ្ឋមន្ត្រីលីបង់ថ្មីលោក Mustafa Adib ដែលមានបន្ទុកបង្កើតរដ្ឋាភិបាលថ្មីឲ្យបានក្នុងរយៈពេល15ថ្ងៃគិតចាប់ពីថ្ងៃទី1កញ្ញាមកនេះបើតាមសម្ពាធរបស់បារាំងគ្រោះផ្ទុះកំពង់ផែកាលពីថ្ងៃទី4សីហាបានសម្លាប់ជីវិតមនុស្សអស់ជាង190នាក់របួសជាង 6,500 នាក់និង 300,000 នាក់បាត់បង់ទីជម្រកព្រមទាំងបំផ្លិចបំផ្លាញរដ្ឋធានីស្ទើរខ្ទេចខ្ទីភ្លាមមួយរំពេចសហភាពអឺរ៉ុបតែម្នាក់ឯងបានផ្ដល់ជំនួយបន្ទាន់ដល់លីបង់ចំនួន64លានអឺរ៉ូនិងចំណែកឯរដ្ឋជាសមាជិកវិញបានចូលរួមចែកវិភាគទានដល់លីបង់រៀងៗខ្លួនដាច់ដោយឡែកប្រមាណជិត65លានអឺរ៉ូផ្សេងទៀតនេះបើតាមការលំអិតរបស់លោកស្នងការអឺរ៉ុបដោយបញ្ជាក់ថាដំណាក់កាលបន្ទាប់គឺការស្ថាបនាប្រទេសលីបង់ឡើងវិញប៉ុន្តែជំនួយស្ថាបនាប្រទេសត្រូវដើរទន្ទឹមនឹងការធ្វើកំណែទម្រង់ពីព្រោះសហគមន៍អន្តរជាតិមិនគាំទ្រសកម្មភាពណាដែលនាំប្រទេសឆ្ពោះទៅរកវិបត្តិសេដ្ឋកិច្ចនិងការដួលរលំប្រព័ន្ធហិរញ្ញវត្ថុឡើយលោកស្នងការបានអះអាងទៀតថាអ្នកដឹកនាំនយោបាយលីបង់ត្រូវតែឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ពលរដ្ឋនិងអ្វីដែលសហគមន៍អន្តរជាតិចង់បានដោយមិនមែនត្រឹមតែធ្វើកំណែទម្រង់សេដ្ឋកិច្ចទេតែត្រូវបដូរផ្លាស់របៀបដឹកនាំប្រទេសតែម្ដងលីបង់ត្រូវតែបង្កើតរដ្ឋាភិបាលឲ្យបានយ៉ាងឆាប់រហ័សនិងគួរជាទីទុកចិត្តសម្រាប់ប្រជាពលរដ្ឋហើយត្រូវធ្វើកំណែទម្រង់ជាអាទិភាពដោយផ្ដើមស្វែងជាបឋមរកកិច្ចព្រមព្រៀងជាមួយនឹងមូលនិធិរូបិយវត្ថុអន្តរជាតិដើម្បីផ្ដល់សន្ទុះដល់សេដ្ឋកិច្ចប្រទេសបានលីបង់ធ្វើបែបនេះបាននោះសហភាពអឺរ៉ុបនឹងប្រកាន់យកចំណែកដ៏សំខាន់មួយគឺធានារ៉ាប់រងជួយស្ថាបនាលីបង់ឡើងវិញពីការខូចខាតដែលបើតាមការវាយតម្លៃរបស់ធនាគារពិភពលោកមានទំហំដល់ទៅ $8,000 លានថែមទៀតនេះបើតាមការអះអាងរបស់លោកស្នងការអឺរ៉ុបដដែល
នៅថ្ងៃច័ន្ទទី14ខែកញ្ញាស្អែកនេះសហភាពអឺរ៉ុបនិងចិនត្រៀមបើកកិច្ចប្រជុំដើម្បីពន្លឿនការចរចាស្តីពីការវិនិយោគបរទេសតាមគម្រោងកិច្ចប្រជុំនេះត្រូវរៀបចំនៅក្នុងប្រទេសអាល្លឺម៉ង់ដោយមានការចូលរួមពីប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលនៃ27ប្រទេសសមាជិកអឺរ៉ុបប៉ុន្តែត្រូវបានលើកពេលនិងមានការកាត់បន្ថយចំនួនអ្នកចូលរួមពីខាងអឺរ៉ុបចូលរួមត្រឹមតែប្រធានក្រុមប្រឹក្សាអឺរ៉ុបប្រធានគណៈកម្មការអឺរ៉ុបហើយនៅនាយករដ្ឋមន្ត្រីអាល្លឺម៉ង់លោកស្រី Merkel ដែលជាប្រធានផ្លាស់វេនអឺរ៉ុបសម្រាប់រយៈពេល6ខែចំណែកពីខាងចិនវិញគឺចូលរួមដោយផ្ទាល់ដោយលោកប្រធានាធិបតីស៊ីជីនពីងប៉ុន្តែកិច្ចប្រជុំអឺរ៉ុបចិននៅពេលនេះគឺធ្វើឡើងនៅក្នុងបរិបទនៃកំណើនភាពតានតឹងរវាងភាគីទាំងពីរដែលពាក់ព័ន្ធជាពិសេសទៅនឹងបញ្ហានៅហុងកុងតៃវ៉ាន់ឬក៏ស្ថានភាពរបស់ជនជាតិភាគតិចអ៊ុយហ្គួរនៅប្រទេសចិនជំវិញរឿងនេះបន្តិចទៀតយើងនឹងមានបទអន្តរាគមន៍លំអិតពីគុជគុនធីរ៉ានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃក្រុមគ្រួសារហុងកុងដែលមានសមាជិកបានប៉ុនប៉ងរត់គេចខ្លួនទៅតៃវ៉ាន់កំពុងតែបារម្ភអំពីជោគវាសនាញាតិផៅរបស់ពួកគេទាំងអស់ត្រូវឆ្មាំសមុទ្រចិនចាប់ខ្លួនបានមុននឹងដឹកទៅដល់តៃវ៉ាន់ពួកគេទាំងនោះកំពុងតែជាប់ឃុំឃាំងនៅលើទឹកដីចិនដីកុកនិងត្រូវស្ថិតនៅក្នុងដៃតុលាការនៃរបបកុម្មុយនីសចិនដែលហុងកុងគ្មានជំនឿលើទាល់តែសោះអៀងសុកម៉ាញ់ជូនព័ត៌មានកាលពីចុងខែសីហាអាជ្ញាធរចិនបានប្រកាសចាប់ខ្លួនពលរដ្ឋហុងកុង12នាក់កំពុងជិះអូប័រក្នុងសមុទ្រចិនខាងត្បូងចម្ងាយប្រមាណ70គីឡូម៉ែត្រពីឆ្នេរតៃវ៉ាន់ឆ្មាំសមុទ្រចិនបានបញ្ជូនអ្នកទាំង12នោះទៅឲ្យប៉ូលីសក្រុងសិនជិនហើយប្រមុខរដ្ឋាភិបាលហុងកុងលោកស្រីការីឡាំវិញក៏បានប្រកាសដែរថាជនទាំង12នាក់នេះត្រូវទទួលការកាត់ទោសទៅតាមច្បាប់របស់ចិនដីគោកបើតាមសារព័ត៌មានជាច្រើននៅក្នុងចំណោមនោះមានយ៉ាងហោចណាស់ម្នាក់ជាសកម្មជនប្រជាធិបតេយ្យហុងកុងហើយខ្លះទៀតធ្លាប់ជាប់អង្កេតនៅក្នុងតុលាការហុងកុងពីបទបានចូលរួមធ្វើសកម្មភាពតាក់ទងទៅនឹងមហាបាតកម្មដែលរុញច្រានហុងកុងឲ្យធ្លាក់ក្នុងអំពើហិង្សានៅពុះកញ្ជ្រោលឆ្លាំងកាលពីឆ្នាំទៅនៅថ្ងៃសៅរ៍ទី12កញ្ញាម្សិលមិញទៀតក្រុមគ្រួសារនៃអ្នកប៉ុនប៉ងរត់ទៅតៃវ៉ាន់6នាក់បានធ្វើសន្និសីទកាសែតរួមគ្នាសម្ដែងការព្រួយបារម្ភអំពីជោគវាសនារបស់កូនចៅផៅញាតិពីព្រោះពួកគេគ្មានបានទទួលដំណឹងអ្វីសោះមិនថាសាច់ញាតិនោះស្លាប់ឬក៏រស់ទេក្តីព្រួយបារម្ភមានកាន់តែខ្លាំងបំផុតគឺខ្លាចសមាជិករបស់ពួកគេត្រូវជាប់ឃុំឃាំងនិងធ្លាក់ក្នុងដៃតុលាការចិនដីគោកដែលល្បីខាងមានប្រព័ន្ធតុលាការមិនច្បាស់លាស់មិនការពារសិទ្ធិពលរដ្ឋជាក្តីបារម្ភប្រកបដោយហេតុផលពីព្រោះតាំងតែពីខែមិថុនាមកតាមរយៈច្បាប់សន្តិសុខជាតិហុងកុងថ្មីតុលាការហុងកុងលែងមានឯករាជ្យឯប៉េកាំងក៏មានសមត្ថកិច្ចអាចចាប់សំណុំរឿងឧក្រិដ្ឋធ្ងន់ធ្ងរផ្សេងៗទៅកាត់ទោសនៅលើទឹកដីចិននិងតាមច្បាប់ចិនដីគោកក្រុមគ្រួសារនៅហុងកុងបានបង្កើនសកម្មភាពនិងរៀបចំសំណើបែបបទជាច្រើនទៅភ្នាក់ងារទទួលបន្ទុកទំនាក់ទំនងហុងកុងនិងចិនដីគោកច្រើនឡើងដោយសង្ឃឹមថានឹងអាចបានទទួលព័ត៌មានខ្លះអំពីសាច់ញាតិរបស់ខ្លួនក៏ប៉ុន្តែអាជ្ញាធរហុងកុងបានត្រឹមផ្ដល់ចម្លើយថាពួកគេមានសុខភាពល្អទាំងអស់គ្នានិងកំពុងតាមដានស្ថានភាពដោយគៀកកិតបំផុតកាលពីថ្ងៃសុក្រលោកប្រមុខការទូតអាមេរិកក៏បានសម្ដែងការព្រួយបារម្ភខ្លាំងដែរចំពោះការចាប់ខ្លួនប្រជាពលរដ្ឋហុងកុងទាំង12នាក់នោះប៉ុន្តែកាលពីប្រហែលថ្ងៃមុនមេធាវីក្រុមគ្រួសារមិនត្រូវបានអនុញ្ញាតឲ្យជួបកូនក្តីរបស់ពួកគេទេក្រោមហេតុផលថាអាជ្ញាធរចិនបានជ្រើសរើសតាំងមេធាវីឲ្យគេរួចទៅហើយនៅក្នុងសំណុំរឿងដែលមានការផ្សព្វផ្សាយខ្លាំងអាជ្ញាធរចិនតែងតែជ្រើសរាំងមេធាវីឲ្យជន់ជាប់ចោតដោយខ្លួនឯងដើម្បីកុំឲ្យមានលេសក្រុមគ្រួសារយកមេធាវីមកការពារខ្លួនបាននេះបើតាមការបញ្ជាក់បន្ថែមរបស់សមាគមការពារសិទ្ធិមនុស្សប្រមុខដឹកនាំអូទ្រីសបានបញ្ជាក់នៅថ្ងៃអាទិត្យនេះថាអូទ្រីសកំពុងតែប្រឈមនឹងរលកឆ្លង COVID-19 ជាលើកទី2នៅក្នុងអំឡុងពេល24ម៉ោងពីថ្ងៃសុក្រដល់ថ្ងៃសៅរ៍ប្រជាជាតិលើតំបន់ភ្នំនេះបានរកឃើញមនុស្សឆ្លង COVID-19 ចំនួនជិត900ករណីថ្មីក្នុងចំណោមប្រជាជនជិត9លាននាក់ករណីឆ្លងថ្មីដែលគេបានរកឃើញគឺមានជាងពាក់កណ្ដាលស្ថិតនៅក្នុងរដ្ឋធានីវីយ៉ែនលោកអធិការបតីអូទ្រីស Sebastian Kurz បានឲ្យដឹងក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃនេះថារលកឆ្លងទី2កំពុងតែចាប់ផ្ដើមហើយអាចនឹងមានករណីឆ្លង COVID-19 ប្រមាណជា 1000 នាក់ជារៀងរាល់ថ្ងៃយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីអាមេរិកវិញលោកប្រធានាធិបតីអាមេរិក Donald Trump បានបញ្ជាក់នៅថ្ងៃអាទិត្យនេះថាលោកនឹងធ្វើដំណើរទៅជួបក្រុមសង្គ្រោះបន្ទាន់នៅក្នុងរដ្ឋ California នាថ្ងៃច័ន្ទស្អែកដើម្បីស្វែងយល់អំពីករណីភ្លើងឆេះព្រៃយ៉ាងដំណំនៅតាមបណ្ដារដ្ឋភាគខាងលិចដែលបណ្ដាលឲ្យមនុស្សជាង30នាក់ស្លាប់
ជាការកត់សម្គាល់បន្ទាប់ពីមានករណីភ្លើងឆេះព្រៃនៅក្នុងរដ្ឋ California, Oregon ហើយនិង Washington បេក្ខភាពប្រធានាធិបតីប្រជែងលោក Trump គឺលោក Joe Biden បានហៅគ្រោះមហន្តរាយធម្មជាតិនេះថាកើតឡើងដោយសារតែការប្រែប្រួលអាកាសធាតុគូជំរាបជូនថាភ្លើងឆេះព្រៃនៅតំបន់ឆ្នេរសមុទ្រភាគខាងលិចសហរដ្ឋអាមេរិកនេះបានកើតមានឡើងជាង3សប្តាហ៍មកហើយព្រមទាំងបានបំផ្លាញផ្ទៃដីជាង5លានហិកតាក្នុងរដ្ឋទាំង3និងបានធ្វើឲ្យផ្ទះសម្បែងប្រជាជនជាច្រើនត្រូវខូចខាតយ៉ាងដំណំក្រៅពីមានមនុស្សជាង30នាក់ស្លាប់ក៏នៅមានមនុស្សជាច្រើនអ្នកផ្សេងទៀតកំពុងបាត់ខ្លួនហើយមនុស្សរាប់ម៉ឺននាក់ត្រូវបង្ខំចិត្តជម្លៀសចេញទៅរកទីកន្លែងមានសុវត្ថិភាពវិទ្យុបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៅនេះលោកអ្នកនាងនឹងបានតាមដាននៅនីតិភ្ញៀវប្រចាំថ្ងៃដែលជាការរៀបចំជូនដោយអឹងប៊ុនថនបន្តមកទៀតគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលគុជគុនធីរ៉ាលើកឡើងអំពីសហភាពអឺរ៉ុបនិងចិនព្យាយាមពន្លឿននៅកិច្ចចរចាស្ដីពីការវិនិយោគបរទេសទោះបីជាស្ថិតនៅក្នុងបរិបទនៃកំណើនភាពតានតឹងរវាងគ្នាក៏ដោយនីតិបទយកការវិញvà សំណប់និយាយអំពីពិព័រណ៍មិនអចិន្ត្រៃយ៍បង្ហាញពីក្តីរំពឹងរបស់អតីតនិស្សិតខ្មែរសិក្សានៅប្រទេសជប៉ុនលោកខៀវសាគូហើយចុងបញ្ចប់លោកអ្នកនាងបានស្ដាប់នៅនីតិប្រវត្តិសាស្ត្រពិភពលោករបស់សេឌីណាញៀវប្រចាំថ្ងៃកងទ័ពមួកខៀវកម្ពុជាចំនួន218នាក់ត្រូវបានបញ្ជូនទៅប្រទេសម៉ាលីកាលពីយប់ថ្ងៃទី11ខែកញ្ញាដើម្បីរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិជាមួយគ្នានោះកងទ័ពមួកខៀវកម្ពុជាជាង200នាក់ទៀតដែលបានបញ្ចប់បេសកកម្មនិងធ្វើមាតុភូមិនិវត្តន៍មកកម្ពុជាវិញនៅយប់ថ្ងៃទី13ខែកញ្ញានេះលោកស្រីកុសលម៉ាលីនដាជាអ្នកនាំពាក្យមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពបានបញ្ជាក់ថាការបញ្ជូនកងទ័ពខ្មែរនៅប្រទេសម៉ាលីនាគ្រានេះគឺជាការស្ម័គ្រចិត្តរបស់បុគ្គលម្នាក់ៗនិងជាការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលខណៈដែលពួកគេត្រូវបានពិនិត្យសុខភាពនិងបានហ្វឹកហាត់ពីវិធានការសុខាភិបាលដើម្បីការពារជំងឺ COVID-19 ដើម្បីលំអិតពីរឿងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍លំអិតរវាងអឹងប៊ុនថនជាមួយនឹងលោកស្រីឧត្តមសេនីយ៍ត្រីកុសលម៉ាលីនដាដូចតទៅខ្ញុំសូមជម្រាបសួរលោកស្រីឧត្តមសេនីយ៍តូកុសលម៉ាលីនដាអរគុណលោកស្រីដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ AFE សម្ភាសតាមខ្សែទូរស័ព្ទជាភ្ញៀវប្រចាំថ្ងៃនៅរាត្រីនេះលោកស្រីឧត្តមសេនីយ៍តូកាលពីយប់ថ្ងៃទី14ខែកញ្ញានេះកងទ័ពមួកខៀវកម្ពុជាចំនួន218នាក់ត្រូវបានបញ្ជូនចេញទៅប្រទេសម៉ាលីដើម្បីរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិការបញ្ជូនកងទ័ពកម្ពុជាចេញទៅបំពេញបេសកកម្មនៅឯក្រៅប្រទេសលើកនេះគឺធ្វើឡើងនៅគ្រាដែលពិភពលោកទាំងមូលជាពិសេសគឺប្រទេសម៉ាលីហ្នឹងមានជំងឺរាតត្បាត COVID-19 យ៉ាងធ្ងន់ធ្ងរដែលនៅពេលកន្លងមកគឺនាយទាហានជាន់ខ្ពស់របស់កម្ពុជាម្នាក់បានពលីកម្មបាត់បង់ជីវិតដោយសារតែឆ្លងជំងឺ COVID-19 នៅប្រទេសម៉ាលីនោះលោកស្រីឧត្តមសេនីយ៍អាចបញ្ជាក់បានទេតើការបញ្ជូនកងទ័ពកម្ពុជាទៅលើកនេះស្ថិតនៅក្នុងការប្រយ័ត្នប្រយែងយ៉ាងម៉េចអំពីវិធានការពារសុខភាពនោះបាទពាក់ព័ន្ធទៅនឹងការបញ្ជូនកងកម្លាំងរបស់យើងដូចជាថ្ងៃហ្នឹងមានខ្ញុំបានសម្ភាសន៍ជាមួយខាងទីទូបៃវ៉ាន់ក៏ដូចជាខាងសន្តិភាពព័ត៌មានផ្សេងៗទៀតហ្នឹងយើងមានខ្ញុំបានសម្ភាសន៍ថាពាក់ព័ន្ធទៅនឹងការចេញដំណើររបស់កងកម្លាំងវិភាគហ្នឹងគឺយើងបានត្រៀមលក្ខណៈដោយពួកគាត់ហ្នឹងគឺបើយើងនិយាយទៅពួកគាត់នឹងចូលវឹកវើតាំងពីមិនទាន់មានការផ្ទុះឡើងនៃមេរោគ COVID-19 អញ្ចឹងនៅពេលដែលមានការផ្ទុះឡើងខ្លាំងនៃមេរោគហ្នឹងគឺពួកគាត់បន្តវឹកវើនៅក្នុងសាលា PKO ហើយមិនអនុញ្ញាតឲ្យទៅកាន់គេហដ្ឋានទោះបីជាថ្ងៃឈប់សម្រាកក៏ដោយហើយមុននឹងឡើងយន្តហោះនោះយើងលិខិតស្នើសុំកិច្ចសម្បត្តិពីអង្គការសហជីវជាតិហ្នឹងគឺស្នើសុំឲ្យកងកម្លាំងយើងហ្នឹងដូចចាក់កន្លែងចាក់14ថ្ងៃនិងពិនិត្យពិភាក្សាពួកគាត់មានសុខភាពល្អមិនមានទុកនៃរោគ COVID-19 ទៅអនុញ្ញាតឲ្យពួកគាត់ឡើងយន្តហោះយើងបានអនុវត្តវិធានការណាក់យ៉ាងម៉ឺងម៉ាត់អញ្ចឹងពីក្រសួងសុខាភិបាលកម្ពុជានេះផងនិងពីខាងការណែនាំរបស់អង្គការសហជីវជាតិបាទចាអញ្ចឹងពួកគាត់នឹងបាននិយាយទៅគឺបានធ្វើចាក់កន្លែងចាក់ត្រឹមត្រូវហើយក៏បានទទួលធ្វើការពិនិត្យចេញនៅជាអនុបត្តិបញ្ជាក់សុខភាពលើបុគ្គលនីមួយៗមុននឹងឡើងយន្តហោះហើយនៅពេលដែលគាត់
អំឡុងពេលយន្តហោះនឹងផងដែរខាងក្រុមគ្រូពេទ្យវិជ្ជាបណ្ឌិតរបស់មជ្ឈមណ្ឌលជាតិក៏មានចេញសេចក្តីណែនាំថាពួកគាត់ត្រូវធ្វើមកតាមពីបន្តការពីវិធានការពីបានជាប់ទីប្រចាំអំឡុងពេលនៃការហោះហើរទន្ទឹមនឹងហ្នឹងនៅពេលដែលពួកគាត់ទៅដល់តំបន់ទីប្រចាំពួកគាត់នឹងត្រូវបានណែនាំបន្ថែមទៀតពីអង្គការសហជីវជាតិគឺកាត់តម្លៃសាក់របស់ថ្ងៃទីតទៀតហើយនឹងយកសំណាក់ទៅធ្វើការពិនិត្យបញ្ជាក់ថាគ្មានមេរោគពូជតាំងឈរជើងហើយនៅក្នុងការពិនិត្យហ្នឹងផងដែរនៅក្នុងតំបន់ទេសកម្មហ្នឹងគឺក្នុងការយកសំណាក់ទៅធ្វើតែប្រពលយើងម្នាក់ហ្នឹងគឺត្រូវបង់ថវិកាក្នុងម្នាក់ហ្នឹងគឺ$100លោកស្រីឧត្តមសេនីយ៍អាចបញ្ជាក់បានទេថាតើការបញ្ជូនកងទ័ពស្ម័គ្រចិត្តរបស់កម្ពុជាចេញទៅរក្សាសន្តិភាពនៅប្រទេសម៉ាលីនៅគ្រានេះធ្វើឡើងដោយស្ម័គ្រចិត្តឬមួយក៏ជាគោលការណ៍របស់រដ្ឋាភិបាលត្រូវតែកំណត់នៃការបញ្ជូនទៅជាប្រចាំអញ្ចឹងដោយសារតែ COVID-19 ផងបាទតើពួកគេស្ម័គ្រចិត្តទៅដោយរីករាយឬមួយក៏ធ្វើឡើងដោយកាតព្វកិច្ចបាទគឺជាការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលក៏ដូចជាការស្ម័គ្រចិត្តរបស់បុគ្គលម្នាក់ៗក្នុងការបន្តចូលរួមទោះបីជាបច្ចុប្បន្នពុទ្ធបន្តដល់ហើយដូចយើងខ្ញុំបានបានអញ្ចឹងទៅក្នុងហ្នឹងកម្លាំងរបស់យើងក៏បានចូលរួមសិក្សារៀនសូត្រពីក្រសួងសុខាភិបាលដូចជាគណៈកម្មការពិនិត្យខាងនៃរោគ COVID-19 ពីនីតិវិធីនៃការការពារក្នុងអំឡុងពេលពេញអភិរក្សនៅក្នុងតំបន់ទឹកកាត់ក៏មានព័ត៌មានថាពេលដែលកងទ័ពមួកខៀវកម្ពុជា218នាក់ទៅដល់ក៏មានកងទ័ពមួកខៀវកម្ពុជាដែលត្រូវបញ្ចប់បេសកកម្មចំនួន200នាក់ជាងទៀតនឹងត្រូវត្រឡប់មកវិញនៅយប់ថ្ងៃទី13ចូលថ្ងៃទី14ខែកញ្ញានេះតើនឹងរៀបចំធ្វើចក្រឡៃស័កឬមួយក៏ការពារយ៉ាងម៉េចកុំឲ្យមានការនាំចូលនៅមេរោគ COVID ចូលមកកម្ពុជាបាទពាក់ព័ន្ធទៅនឹងការបដូរវេនត្រឡប់មកវិញចំពោះកម្លាំងដែលនឹងធ្វើមេត្តាភូមិនិវត្តត្រឡប់មកវិញគឺពួកគាត់ត្រូវបានអនុវត្តវិធានការនៃការការពារនៅក្នុងតំបន់ទេសកម្មម្ដងហើយបាននិយាយថាពួកគាត់ហ្នឹងគឺទៅបានឲ្យជួយចាត់ចែងសាររយៈពេល14ថ្ងៃប៉ុន្តែមិនមែនគ្រប់កម្លាំងទាំងអស់ហើយជាមានកម្លាំងខ្លះគឺចាំបាច់គឺពួកគាត់មិនអាចចេញបំពេញមិនអាចមិនចេញបំពេញទេសកម្មបានន័យថាជាកម្លាំងជំនាញប្រចាំបាច់អញ្ចឹងគេកាត់បន្ថយការចេញរបស់ពួកគាត់ដូច្នេះការចេញទៅប្រតិបត្តិការនៅក្រៅបញ្ជីចំនួននៃការចេញហ្នឹងគឺមានកំណត់ចាហើយអ្នកដែលគាត់មិនចាំបាច់គឺថាមិនមានជាកិច្ចចាំបាច់គឺគាត់អនុវត្តនៅការធ្វើចក្រឡៃស័កនៅក្នុងបន្ទាយហើយអ្នកដែលចេញហ្នឹងក៏ត្រូវពាក់អាវការពារក៏ត្រូវពាក់ម៉ាស់ប្រើអាល់កុលប្រើជែលជាប់ជាប្រចាំហើយនឹងវាស់កម្ដៅនៅពេលដែលចេញនឹងចូលមកក្នុងបន្ទាយបាទហើយមុននឹងឡើងយន្តហោះពួកគាត់ក៏ត្រូវបានអង្គការសហជីវជាតិរួមសហការជាមួយគណៈកម្មការប្រយុទ្ធប្រឆាំងនឹងមេរោគ COVID-19 នៅប្រទេសម៉ាលីហ្នឹងគឺពួកគាត់ហ្នឹងក៏ត្រូវបានទទួលការពិនិត្យបញ្ជាក់ពីសុខភាពពួកគាត់ដែរមុននឹងអនុញ្ញាតឲ្យឡើងយន្តហោះនៅពេលដែលពួកគាត់មកដល់ពលានយន្តហោះអន្តរជាតិភ្នំពេញពួកគាត់នឹងត្រូវធ្វើការពិនិត្យឲ្យយកសំណាក់ទៅធ្វើការពិនិត្យដោយក្រសួងសុខាភិបាលហើយនៅពេលដែលពួកគាត់ត្រូវបានយកសំណាក់ទៅពិនិត្យហើយពួកគាត់មិនអនុញ្ញាតឲ្យទៅគេហដ្ឋានទេគឺពួកគាត់នឹងធ្វើចក្រឡៃស័កនៅសាលាដែលយើងបានរៀបចំហ្នឹងគឺនៅសាលា PKO និងនៅវិទ្យាស្ថានអន្តរបាទអញ្ចឹងនៅពេលដែលពួកគាត់យកសំណាក់ទៅក្រោយពីយកសំណាក់ទៅពិនិត្យហើយពួកគាត់នឹងចានាំទៅធ្វើចក្រឡៃស័កនៅសាលាដែលយើងបានរៀបចំហើយនៅសាលានោះនៅសាលាទាំងពីរនឹងផងដែរយើងក៏បានរៀបចំឲ្យគាត់នៅក្នុងដូចជានៅសាលា PKO អញ្ចឹងគឺពួកគាត់នៅក្នុងមួយបន្ទប់តែ3នាក់ទេដែលឡែកនៅជាស្ថានដុំគឺពួកគាត់នៅក្នុងមួយបន្ទប់4នាក់ដើម្បីយើងកាត់បន្ថយក្នុងករណីបើមានអ្នកណាឆ្លងគឺយើងអាចទប់ស្កាត់បានទាន់ពេលវេលាបាទហើយនៅក្នុងទីតាំងនីមួយៗយើងក៏មានវិជ្ជាបណ្ឌិតនិងក្រុមគ្រូពេទ្យអង្គការដូចទៀតហ្នឹងចំនួន10នាក់ប្រចាំការនៅទីតាំងនីមួយៗ24ម៉ោងលើ24ម៉ោងដើម្បីតាមដានសុខភាពរបស់ពួកគាត់ជាប់ជាប្រចាំបាទលោកស្រីឧត្តមសេនីយ៍ក្រោយពីមានព័ត៌មាននៃការពលីកម្មរបស់នាយទាហានជាន់ខ្ពស់ម្នាក់របស់កម្ពុជាដែលទៅបំពេញបេសកកម្មនៅប្រទេសម៉ាលីហ្នឹងក៏មានកងទ័ពមួកខៀវកម្ពុជាមួយចំនួនដែលមានឆ្លងជំងឺ COVID-19 ដែរមិនអញ្ចឹងកន្លងមកតើមកទល់ពេលនេះពួកគេបានជាសះស្បើយអស់ហើយឬនៅបាទចាបើយើងនិយាយទៅគិតត្រឹមយើងនិយាយថាម្ដងថ្ងៃនេះគឺកម្លាំងបើយើងនិយាយទៅ10នាក់ឆ្លងនៅក្នុងប្រទេសម៉ាលីហ្នឹង9នាក់បានជាសះស្បើយហើយ1នាក់ពលីហើយពួកគាត់ដែលបានជាសះស្បើយហ្នឹងពួកគាត់ត្រូវបានយកសំណាក់ហ្នឹងទៅធ្វើការពិនិត្យយ៉ាងតិច3ដងល្មមតែបញ្ជាក់ថាពួកគាត់នឹងអវិជ្ជមានហើយក៏បានអនុញ្ញាតពីអង្គការសហជីវជាតិក្នុងការត្រឡប់ទៅកាន់ទីថាទីតាំងឈរជើងហើយនឹងបំពេញភារកិច្ចជាប្រចាំហើយម្ដងថ្ងៃនេះយើងអត់មានកម្លាំងកម្ពុជាមួយណាដែលមានផ្ទុកមេរោគ COVID-19 ទេគឺអត់មានករណីនេះទេចា៎បាទដូច្នេះ
មកទល់ពេលនេះអាចប្រាប់បានទេថាតើកងទ័ពស្ម័គ្រចិត្តរបស់កម្ពុជាឬកងទ័ពរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនឹងដែលបានបញ្ជូនចេញទៅប្រទេសម៉ាលីមានសរុបប្រមាណពាន់នាក់ហើយបាទមកដល់ថ្ងៃនេះខ្ញុំនៅក្នុងឡានទៀតតាមផ្លូវទៅពលានបើសិនជាយើងសរុបកម្លាំងគិតចាប់ពីថ្ងៃដែលយើងបញ្ជូនចេញទៅមកដល់មួយថ្ងៃ10ថ្ងៃទៅមិញថ្ងៃ12ដែលបាត់ខុសចេញហ្នឹងគឺ7,000 នាក់ជាងហើយចិត្តត្រឹមថ្ងៃនេះប៉ុន្តែក្រៅពីប្រទេសម៉ាលីអាចមានប្រទេសណាផ្សេងទៀតដែលកងទ័ពកម្ពុជាបានទៅជួយរក្សាសន្តិភាពដែរបាទចាបច្ចុប្បន្នយើងមានកងទ័ពកម្ពុជាដែលឈរជើងនៅក្នុង5ប្រទេសគឺនៅស៊ូដង់ហ្នឹងយើងអត់មានជាកងកម្លាំងទេប៉ុន្តែយើងមានជានីតិវិធីសេនាធិការនិងសង្កេតការយោធាយើងមានស្ត្រីម្នាក់និងបុរសម្នាក់ដែលឡែកនៅស៊ូដង់ខាងត្បូងយើងមានកងអាវុធហត្ថចំនួន73នាក់ហើយយើងក៏មាននីតិវិធីសេនាធិការនិងសង្កេតការយោធាផងដែររីឯនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលយើងមានកងវិស្វកម្មសំណង់ស្ដេចនិងសំណង់កឈរចំនួន204នាក់ក្នុងនោះយើងមាននីតិវិធី204នាក់និងយើងមាននីតិវិធីសេនាធិការនិងសង្កេតការយោធាតែបំពេញភារកិច្ចនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលហើយឡែកនៅលីបង់ចាគឺយើងមានកងវិស្វកម្មពហុជំនាញចំនួន184នាក់ដែលឈរជើងចានៅប្រទេសលីបង់ហើយនៅម៉ាលីគឺយើងមាន2កងគឺមួយកងវិស្វកម្មពលានយន្តហោះដែលមានចំនួន154នាក់ហើយនិងមួយកងកំទេចគ្រឿងផ្ទុះដែលមានចំនួន144នាក់ហើយយើងមាននីតិវិធីសេនាធិការមួយរូបដែលឈរជើងនៅរដ្ឋធានីបាម៉ាកូផងដែរចា៎បាទសូមអរគុណហើយសូមជម្រាបប្រិយមិត្តអ្នកស្ដាប់ថាលោកស្រីឧត្តមសេនីយ៍តូកុសលម៉ាលីនដាគឺជាអ្នកនាំពាក្យមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពសូមអរគុណសូមជម្រាបលាបាទអរគុណជំរាបលាចា៎កម្មវិធីនេះសហការឧបត្ថម្ភដោយ Kinal Codeine សម្រាប់ការបំបត្តិឈឺចុកចាប់កម្រិតខ្លាំងនិង Kinal Boom សម្រាប់លាបរឹតពេលឈឺសាច់ដុំក្រិចថ្លោះនិងមិនស្អិតប្រឡាក់ដៃ Kinal ប្រសិទ្ធភាពខ្ពស់សម្រាប់ការឈឺចុកចាប់ដែលមានរូបភាពផ្សេងៗគ្នានិងកម្រិតខុសៗគ្នា Sinvenyu ជាក្រុមហ៊ុនតែមួយគត់ដែលផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីទំនាក់ទំនងទូរស័ព្ទលេខ010 816 222 និង 011 816 222 ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់និងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកគ្រប់ភេសជ្ជៈនៅផាកាហ្វេបានប្រើទឹកឃ្មុំនិងទឹកដោះគោស្រស់គ្មានជាតិខ្លាញ់ល្អពិសេសសម្រាប់សុខភាពនិងមានសេវាដឹកជញ្ជូនដល់ទីកន្លែងលេខ023 990 ដៃទីផ្សារ ISI បានអភិវឌ្ឍគុណភាពកាន់តែខ្ពស់ជាងមុនផលិតតាមបទដ្ឋានគ្រប់គ្រងសុវត្ថិភាពស្តង់ដារអន្តរជាតិ ISO 9001:2015 ដៃទីផ្សារ ISI មានស្រទាប់ក្រោមមេសង្កសីក្រាស់ជាងគេទ្វេដងមានស្រោបជាតិបន្ថែមអាចការពារច្រែះបានកាន់តែយូរមុខកាត់ជ្រុងស្មើស្អាតងាយពិនិត្យកម្រាស់មាននិមិត្តសញ្ញាសម្គាល់ជាអក្សរខ្មែរដៃទីផ្សារ ISI នៅលើផលិតផលដៃទីផ្សារ ISI ជាប់ធន់ជានិរន្តរ៍ដៃទីផ្សារ ISI ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅថ្ងៃច័ន្ទទី14ខែកញ្ញាស្អែកនេះសហភាពអឺរ៉ុបនិងចិនត្រៀមបើកកិច្ចប្រជុំដើម្បីពន្លឿនការចរចាស្តីពីវិនិយោគបរទេសតាមគម្រោងកិច្ចប្រជុំនេះត្រូវរៀបចំនៅក្នុងប្រទេសអាល្លឺម៉ង់ដោយមានការចូលរួមពីប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលនៃ27ប្រទេសសមាជិកអឺរ៉ុបប៉ុន្តែក៏ត្រូវបានលើកពេលនិងមានការកាត់បន្ថយចំនួនអ្នកចូលរួមពីខាងអឺរ៉ុបចូលរួមត្រឹមតែប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក Charles Michel និងតំណាងឲ្យប្រទេសសមាជិកទាំងអស់ប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Ursula von der Leyen និងនាយករដ្ឋមន្ត្រីអាល្លឺម៉ង់លោកស្រី Angela Merkel ដែលជាប្រធានផ្លាស់វេនអឺរ៉ុបសម្រាប់រយៈពេល6ខែពីខាងចិនគឺមានការចូលរួមផ្ទាល់ដោយលោកប្រធានាធិបតីស៊ីជីនពីងប៉ុន្តែកិច្ចប្រជុំអឺរ៉ុបចិននៅពេលនេះគឺធ្វើឡើងនៅក្នុងបរិបទនៃកំណើនភាពតានតឹងរវាងភាគីទាំងពីរដែលពាក់ព័ន្ធទៅនឹងជាពិសេសតែម្ដងគឺបញ្ហានៅហុងកុងតៃវ៉ាន់ឬក៏ស្ថានភាពរបស់ជនជាតិភាគតិចអ៊ុយហ្គូនៅចិនជុំវិញរឿងនេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនាពេលនេះយើងមានបទអន្តរាគមន៍ពីគុយគុនធីរ៉ាចាសជំរាបសួរគុនធីរ៉ាសួស្តីភារីគុនធីរ៉ាជាដំបូងខ្ញុំចង់ដឹងថាតើកិច្ចព្រមព្រៀងស្តីពីវិនិយោគបរទេសដែលអឺរ៉ុបនិងចិនកំពុងតែបន្តចរចានឹងបានបែងចែកអំពីអ្វីខ្លះទៅអ្វីដែលគួរបញ្ជាក់ជាដំបូងភារីសហភាពអឺរ៉ុបនិងចិនបានចាប់ផ្ដើមចរចាគ្នាដើម្បីស្វែងរកកិច្ចព្រមព្រៀងស្តីពីការការពារវិនិយោគបរទេសតាំងពីឆ្នាំ2013មកម្ល៉េះតែ7ឆ្នាំក្រោយមកភាគីទាំងពីរនៅបន្តនិយាយមិនចុះសម្រុងគ្នា
ការពារវិនិយោគបរទេសមានចែងពីការគោរពកម្មសិទ្ធិបញ្ញាបិទបញ្ចប់ប្រាក់ជំនួយដែលរដ្ឋាភិបាលចិនបានផ្ដល់ទៅឲ្យរោងចក្រសហគ្រាសរបស់រដ្ឋនិងបិទបញ្ចប់ការបញ្ជូនបច្ចេកវិទ្យាដែលរដ្ឋាភិបាលចិនបានដាក់ទៅលើក្រុមហ៊ុនបរទេសអ្វីដែលអឺរ៉ុបចង់បានតាមរយៈកិច្ចព្រមព្រៀងស្តីពីការការពារវិនិយោគបរទេសភារីគឺការដោះដូរពាណិជ្ជកម្មនិងការប្រកួតប្រជែងស្មើភាពដោយគ្មានអ្នកណាស៊ីខូងលើអ្នកណាអឺរ៉ុបយល់ថាការដែលរដ្ឋាភិបាលចិនបានលូកដៃជួយគាំទ្រផ្នែកថវិកាដល់រោងចក្រសហគ្រាសរដ្ឋឬឯកជនរបស់ខ្លួននៅក្នុងស្រុកឬនៅក្រៅស្រុកពិសេសនៅអឺរ៉ុបបានធ្វើឲ្យប៉ះពាល់ដល់រោងចក្រសហគ្រាសរដ្ឋឬឯកជនរបស់អឺរ៉ុបដែលរកស៊ីនៅចិនឬនៅក្នុងទឹកដីអឺរ៉ុបចំណែកទីផ្សារវិញក៏អឺរ៉ុបចង់ឲ្យចិនបើកទូលាយទីផ្សារចិនសម្រាប់រោងចក្រសហគ្រាសអឺរ៉ុបដោយដែលអឺរ៉ុបបានបើកទីផ្សារអឺរ៉ុបសម្រាប់រោងចក្រសហគ្រាសរបស់ចិនបើផ្អែកតាមរបាយការណ៍របស់តុលាការសវនកម្មអឺរ៉ុបចេញផ្សាយក្នុងថ្ងៃទី9កញ្ញាភារីវិនិយោគរបស់ចិននៅអឺរ៉ុបក្នុងចន្លោះឆ្នាំ2010និង2019អាចមានដល់ទៅ150,000 លានអឺរ៉ូពលច្រើនជាងឆ្ងាយណាស់បើធៀបនឹងវិនិយោគរបស់អឺរ៉ុបនៅចិននៅក្នុងន័យនេះតុលាការសវនកម្មអឺរ៉ុបបានអំពាវនាវដល់ប្រទេសសមាជិកអឺរ៉ុបទាំងអស់ឲ្យរួមសាមគ្គីគ្នានិងសាររើពិនិត្យមើលឡើងវិញនៅយុទ្ធសាស្ត្ររបស់ខ្លួនជាមួយចិនទោះជាយុទ្ធសាស្ត្រសេដ្ឋកិច្ចឬនយោបាយភារីឃើញថា7ឆ្នាំមកហើយគុនធីរ៉ាដែលអឺរ៉ុបនិងចិនបានចរចាគ្នាស្វែងរកកិច្ចព្រមព្រៀងស្តីពីការការពារវិនិយោគបរទេសរវាងគ្នាប៉ុន្តែប្រមុខការទូតចិនលោកវ៉ាងយីដែលទើបតែបំពេញទស្សនកិច្ចនៅក្នុង5ប្រទេសអឺរ៉ុបបានបញ្ជាក់ថាអឺរ៉ុបនិងចិនអាចរកឃើញកិច្ចព្រមព្រៀងមួយនេះនៅមុនដំណាច់ឆ្នាំ2020អញ្ចឹងតើមើលទៅអាចទៅរួចដែរទេគុនធីរ៉ាភារីបើថាទៅរួចវាហាក់ដូចជាសុទិដ្ឋិនិយមខ្លាំងពេកហើយបើថាទៅមិនរួចវាក៏ហាក់ដូចជាសុទិដ្ឋិនិយមជ្រុលពេកដែរមែនទែនទៅបើការចរចាអស់រយៈពេល7ឆ្នាំចេញមិនរួចទៅហើយថែម6ខែឬ1ឆ្នាំទៀតក៏វាមិនទាស់កអីដែរតែប្រមុខការទូតចិនលោកវ៉ាងយីដែលទើបបំពេញទស្សនកិច្ចនៅក្នុង5ប្រទេសអឺរ៉ុបក្នុងនោះមានបារាំងនិងអាល្លឺម៉ង់បានបញ្ជាក់ដោយសុទិដ្ឋិនិយមថាអឺរ៉ុបនិងចិនអាចសម្រេចបានកិច្ចព្រមព្រៀងស្តីពីការការពារវិនិយោគបរទេសរវាងគ្នានៅមុនដំណាច់ឆ្នាំ2020នេះហេតុអ្វីបានជាលោកវ៉ាងយីហាក់មានភាពជឿជាក់របៀបនេះលោកមិនបាននិយាយអ្វីបន្ថែមឲ្យលើសពីនេះទេតែបានលើកឡើងនិងឲ្យតម្លៃលើកិច្ចសហប្រតិបត្តិការពហុភាគីនិយាយរួមនិងកិច្ចសហប្រតិបត្តិការរវាងអឺរ៉ុបនិងចិននិយាយដោយឡែកតាមលោកវ៉ាងយីអឺរ៉ុបនិងចិនមានការទទួលខុសត្រូវក្នុងការរក្សាពិភពលោកឲ្យកាន់តែមានស្ថិរភាពយ៉ាងណាក៏ដោយភារីមានការកត់សម្គាល់ចំនួន2នៅក្នុងកិច្ចប្រជុំរវាងអឺរ៉ុបនិងចិនក្នុងឆ្នាំ2020នេះទី1ពិភពលោកកំពុងធ្លាក់ជ្រៅទៅក្នុងវិបត្តិជំងឺ COVID-19 និងទី2ចំនួនរវាងចិននិងសហរដ្ឋអាមេរិកមានកាន់តែខ្លាំងឡើងដោយផ្ដើមចេញពីចំនួនពាណិជ្ជកម្មឈានដល់បញ្ហានៅសមុទ្រចិនខាងត្បូងការបិទស្ថានកុងស៊ុលរវាងគ្នាទៅវិញទៅមកការចោទគ្នាក្នុងបទចារកម្មឬមួយក៏បញ្ហាសិទ្ធិមនុស្សនៅចិនជាដើមពិសេសស្ថានភាពជនជាតិភាគតិចអ៊ុយហ្គូនៅខេត្តស៊ីនជៀងដូច្នេះសម្រាប់ក្រុងប៉េកាំងការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយអឺរ៉ុបជារឿងចាំបាច់មិនអាចខ្វះបានតែដើម្បីអាចឈានទៅដល់គោលដៅនេះបានចិនគ្មានជំរឿអ្វីក្រៅពីបន្ទន់ជំហរនិងធ្វើសម្បទានមួយចំនួនតាមការទាមទាររបស់អឺរ៉ុបទេចំណែកអឺរ៉ុបអាចឆក់យកឱកាសមួយនេះដើម្បីមានប្រៀបនៅក្នុងកិច្ចចរចាតែអ្នកទទួលខុសត្រូវអឺរ៉ុបម្នាក់មិនបញ្ចេញឈ្មោះបានបញ្ជាក់រួចហើយថាទោះបីជាចិនចង់សម្រេចឲ្យបានកិច្ចព្រមព្រៀងនៅមុនឆ្នាំ2020នេះក៏ដោយក៏អឺរ៉ុបមិនចេះតែទទួលយកដែរអឺរ៉ុបសុខចិត្តអត់មានកិច្ចព្រមព្រៀងនិងបន្តការចរចាជាងមានកិច្ចព្រមព្រៀងអាក្រក់ភារីកិច្ចព្រមព្រៀងស្តីពីការការពារវិនិយោគបរទេសរវាងអឺរ៉ុបនិងចិនគឺជាប្រធានបទសំខាន់ប៉ុន្តែនៅមានប្រធានរឿងផ្សេងទៀតដែលអឺរ៉ុបក្រោមនឹងលើកយកមកនិយាយជាមួយចិនគុនធីរ៉ាតើអាចនឹងមានរឿងអ្វីខ្លះទៀតវិស័យបរិស្ថានភារីពិសេសកាត់បន្ថយការចាក់ចោលអូស្មန်ផ្ទះកញ្ចក់ឬហៅអូស្មန်កាបូនិកទៅក្នុងបរិយាកាសសហភាពអឺរ៉ុបបានកំណត់ទិសដៅបញ្ឈប់ការប្រើធ្យូងថ្មទាំងស្រុងនៅឆ្នាំ2050
ហើយអឺរ៉ុបចង់ឲ្យចិនបញ្ឈប់ទាំងស្រុងនៅឆ្នាំ2060និងផ្អាកការសាងសង់មជ្ឈមណ្ឌលថាមពលដោយប្រើធ្យូងថ្មគួររំលឹកថាចិនត្រូវការថាមពលច្រើនណាស់ដើម្បីទាញក្បាលម៉ាស៊ីនសេដ្ឋកិច្ចរបស់ខ្លួនហើយថាមពលនេះទៀតសោតបានមកពីមជ្ឈមណ្ឌលដើរដោយប្រេងកាតនិងធ្យូងថ្មក្រៅពីបរិស្ថានដែលជាក្តីកង្វល់សកលភារីថ្នាក់ដឹកនាំអឺរ៉ុបអាចនឹងលើកយកបញ្ហាផ្ទៃក្នុងរបស់ចិនទៅនិយាយជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងបញ្ហាផ្ទៃក្នុងរបស់ចិនទាំងនោះមានដូចជាបញ្ហានៅហុងកុងក្រៅពីចិនដីគោកបានដាក់ច្បាប់សន្តិសុខជាតិបញ្ហាកោះតៃវ៉ាន់ដែលចិនដីគោកបន្តចាត់ទុកជាខេត្តឧទាមរបស់ខ្លួននិងរឿងវាសនាជនជាតិភាគតិចអ៊ុយហ្គូអ្នកកាន់សាសនាអ៊ីស្លាមរស់ក្នុងខេត្តស៊ីនជាងទាំងនេះសុទ្ធសឹងជារឿងដែលចិនមិនចង់ឮនិងមិនចង់ស្ដាប់ហើយក៏មិនញញើតនឹងបញ្ចេញប្រតិកម្មវាយបកវិញដែរត្រង់ចំណុចនេះប្រមុខការទូតចិនលោកវ៉ាងយីបានថ្លែងនាឱកាសទស្សនកិច្ចនៅអឺរ៉ុបថារឿងហុងកុងក្តីតៃវ៉ាន់ក្តីឬអ៊ុយហ្គូក្តីជារឿងផ្ទៃក្នុងរបស់ចិនសុទ្ធសាធដែលប្រទេសផ្សេងមិនគួរលូកដៃកកកកាយទេភារីចាសសូមអរគុណគុយគុណធីរ៉ាសម្រាប់បទអន្តរាគមន៍ក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅពេលនេះបទយកាសារមន្ត្រីឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ទួលស្លែងកាលពីព្រឹកថ្ងៃទី9ខែកញ្ញាបានបើកសម្ពោធពិព័រណ៍មិនអចិន្ត្រៃយ៍មួយក្រោមប្រធានបទស្ដីពីខុសឆ្ងាយពីក្តីរំពឹងខុសឆ្ងាយពីក្តីរំពឹងគឺខុសឆ្ងាយពីការរំពឹងទុករបស់លោកខៀវសាគួរអតីតនិស្សិតខ្មែរនៅប្រទេសជប៉ុនដែលត្រូវបានខ្មែរក្រហមសម្លាប់នៅឆ្នាំ1977ក្រោយពីវិលត្រឡប់មកដល់ប្រទេសកម្ពុជាវិញតាមការឃោសនារបស់ពួកខ្មែរក្រហមតទៅនេះសូមស្ដាប់បទយការបស់វ៉ាសំណប់ខ្ញុំហាក់ដូចមានអារម្មណ៍ក្តុកដួលខ្លាំងស្ទើរនិយាយមិនចេញខុសឆ្ងាយពីក្តីរំពឹងគឺជាពិព័រណ៍មិនអចិន្ត្រៃយ៍មួយត្រូវបានសារមន្ត្រីឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ទួលស្លែងរៀបចំឡើងចាប់ពីថ្ងៃទី9កញ្ញាមកក្នុងគោលបំណងដើម្បីឧទ្ទិសដល់ដួងព្រលឹងរបស់លោកខៀវសាគូនិងនិស្សិតបញ្ញវន្តខ្មែរដែលត្រូវបានពួកខ្មែរក្រហមសម្លាប់ចន្លោះពីឆ្នាំ1975ដល់ឆ្នាំ1979ខុសឆ្ងាយពីក្តីរំពឹងគឺខុសឆ្ងាយពីការរំពឹងទុករបស់លោកខៀវសាគូអតីតនិស្សិតខ្មែរដែលសិក្សានៅក្នុងប្រទេសជប៉ុនហើយដែលបានវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញដោយសង្ឃឹមថានឹងបានពំនាំយកចំណេះដែលខ្លួនបានសិក្សារៀនសូត្រពីប្រទេសជប៉ុនមកជួយអភិវឌ្ឍនិងកសាងប្រទេសកម្ពុជាប៉ុន្តែផ្ទុយទៅវិញលោកខៀវសាគូត្រូវបានពួកខ្មែរក្រហមយកទៅឃុំខ្លួននៅក្នុងមន្ទីរឃុំឃាំងស21នៅថ្ងៃទី8ធ្នូឆ្នាំ1976លោកនួនសុផលបច្ចុប្បន្នមានអាយុជា60ប្លាយឆ្នាំគឺជាក្មួយប្រុសបង្កើតរបស់លោកខៀវសាគូបានឡើងថ្លែងទាំងអួលដើមកនៅពេលដែលសារមន្ត្រីឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ទួលស្លែងបានរៀបចំពិព័រណ៍នេះឡើងខ្ញុំហាក់ដូចជាក្តុកក្តួលហើយនឹងថ្លែងអំណរគុណចំពោះលោកអ្នកដែលបានបង្កើតពិធីនេះឡើងហើយក៏សម្ដែងនៅថាទឹកចិត្តដ៏ហើយដែលខ្ញុំមានអារម្មណ៍ក្តុកក្តួលខ្លាំងឡើងរៀបរាប់នៅចំពោះមុខភ្ញៀវទាំងអស់នោះដោយសារតែខ្ញុំរន្ធត់រំភើបទី1រន្ធត់នឹងសេចក្តីស្លាប់របស់គាត់បាត់បង់ជីវិតទៅក្នុងសម័យបល័យពិសាសប៉ុលពតធ្វើទរណកម្មមិនដឹងជាគាត់លំបាកយ៉ាងណាទី2ខ្ញុំរន្ធត់រំភើបនឹងកម្មវិធីនេះដែលបានបង្កើតឡើងចំពោះឈ្មោះគាត់នៅក្នុងចំណោមជនរងគ្រោះដែលបាត់បង់ជីវិតទៅជាច្រើននៅក្នុងមន្ទីរស21នេះចឹងជាកិត្តិយសខ្លាំងខ្ញុំរំភើបខ្ញុំរន្ធត់បូកជួលគ្នាធ្វើឲ្យខ្ញុំមានអារម្មណ៍ក្តុកក្តួលជាខ្លាំងខ្ញុំឡើងរៀបរាប់ដោយអត់បានល្អបាទពិសេសដោតទៅលើកម្មវិធីដែលមានឈ្មោះថាខុសឆ្ងាយពីក្តីរំពឹងដែលមានអត្ថន័យដ៏ជ្រាលជ្រៅបំផុតត្រង់ថាមិនត្រឹមតែឲ្យយើងទាំងអស់គ្នានឹកឃើញថាបាត់បង់មនុស្សជាធនធានរបស់យើងដែលប្រុងរំពឹងគិតថាចូលរួមក្នុងការកសាងប្រទេសយើងតែប៉ុណ្ណោះទេបាទអញ្ចឹងហើយបានជាខ្ញុំរន្ធត់មួយទៀតនោះគឺរំភើបមួយទៀតនោះគឺជនជាតិបរទេសលោក
Colin ណាលោក Colin រួមទាំងភរិយារបស់គាត់ដែលជាគាត់ជាជនជាតិបរទេសហើយគាត់អាណិតស្រឡាញ់ជនជាតិយើងហើយខិតខំរាវរកស្រាវជ្រាវឯកសារប្រវត្តិរបស់គាត់ដើម្បីយកមកធ្វើបុណ្យឧទ្ទិសកុសលជូនគាត់ខ្ញុំរំពឹងថាគាត់ជាមនុស្សល្អម្នាក់ពីព្រោះមិនអចិន្ត្រៃយ៍ក្រោមប្រធានបទខុសឆ្ងាយពីក្តីរំពឹងត្រូវបានបើកធ្វើកាលពីថ្ងៃទី9 កញ្ញាក្រោមអធិបតីភាពរបស់លោកឆៃវិសុទ្ធប្រធាននាយកដ្ឋានសារមន្ទីរនិងជាអតីតប្រធានសារមន្ទីរឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ទួលស្លែងលោកស្រី Helen Javi អតីតប្រធានផ្នែកកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមនិងបច្ចុប្បន្នជាទីប្រឹក្សារបស់រដ្ឋាភិបាលកម្ពុជារួមជាមួយនឹងជនរងគ្រោះមួយចំនួនទៀតនៃរបបខ្មែរក្រហមក្នុងនោះរួមមានលោកជុំមីអតីតជនរងគ្រោះដែលរួចផុតជីវិតនៅក្នុងគុកទួលស្លែងនេះផងដែរបើតាមលោកហលីសៃប្រធានសារមន្ទីរឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ទួលស្លែងពិព័រណ៍មិនអចិន្ត្រៃយ៍នេះធ្វើឡើងក្នុងគោលបំណងសំខាន់3ទី1គឺដើម្បីឧទ្ទិសដល់ដួងព្រលឹងរបស់លោកខៀវសាគូនិងនិស្សិតបញ្ញវន្តខ្មែរដែលត្រូវបានខ្មែរក្រហមសម្លាប់ទី2ដើម្បីបង្ហាញពីគោលនយោបាយនិងការឃោសនាអូសទាញរបស់ពួកខ្មែរក្រហមនិងទី3គឺដើម្បីជំរុញលើកទឹកចិត្តចំពោះសាធារណជនឲ្យចូលរួមចំណែកក្នុងការផ្តល់ព័ត៌មានរូបថតនិងឯកសារភស្តុតាងនានាដែលទាក់ទងនឹងខ្មែរក្រហមប៉ុន្តែពិព័រណ៍នេះនឹងមិនអាចកើតឡើងទេប្រសិនបើមិនមានការជួយសិក្សាស្រាវជ្រាវនិងផ្តល់ឯកសារពីប្តីប្រពន្ធមួយគូគឺលោក Colin Creston និងលោកស្រី Keiko មិត្តភ័ក្តិរបស់លោកខៀវសាគូនៅក្នុងប្រទេសជប៉ុននិងប្រទេសបារាំងដែលបានផ្តល់រូបថតនិងឯកសារជាច្រើនទាក់ទងនឹងជីវិតរបស់លោកខៀវសាគូបាទពិព័រណ៍មិនអចិន្ត្រៃយ៍ស្ដីពីខុសឆ្ងាយពីក្តីរំពឹងនេះយើងជាពិព័រណ៍យើងហៅថាពិព័រណ៍ផែនការជាទូទៅយើងតាមរយៈពេលពី3ទៅ6ខែកន្លះឆ្នាំហើយពិព័រណ៍នេះយើងរៀបចំឡើងដើម្បីរំលឹកទៅដល់ជាការរំលឹកទៅឧទ្ទិសទៅដល់លោកពូខៀវសាគូដែលជាអតីតបញ្ញវន្តខ្មែរមួយរូបដែលបានបញ្ចប់ការសិក្សានៅប្រទេសជប៉ុនឆ្នាំ76ហើយត្រូវខ្មែរក្រហមបិទបំរាមមនុស្សកម្ពុជាឲ្យត្រឡប់មកប្រទេសកម្ពុជាវិញនិងត្រូវសម្លាប់នៅទៅធូបឃុំឃាំងនៅមន្ទីរស-21និងសម្លាប់ហើយជាអាចសម្លាប់នៅវាពិឃាតជាងឯងតើលោកខៀវសាគូគឺជានរណាគាត់ជាកូនកំព្រានៅសល់បងប្អូនប្រហែលអ្នក4 នាក់ដែររួមទាំងម្ដាយខ្ញុំគឺម្ដាយខ្ញុំគឺបងគាត់បង្កើតក៏បានចាក់លោកដែរហើយគាត់ចាស់ហើយដែរពេលដែលគាត់នៅភ្នំពេញម្ដាយខ្ញុំដែរបានមកលេងមកអីខ្លះដែរមកជួបគាត់តែខ្ញុំនៅតូចទេខ្ញុំបាទខ្ញុំនៅតូចណាខ្ញុំនៅខេត្តវិជ័យគឺស្រុករបស់គាត់គឺស្រុកសម្បូរខេត្តវិជ័យរួមជាមួយនឹងលោកជំទាវម៉ែនកំអនក៏គាត់ជាសាច់ឈាមដែរបាទលោកខៀវសាគូគាត់មានដើមកំណើតនៅខេត្តកញ្ចេះហើយលោកជាជនជាតិខ្មែរមួយរូបដែលមានការតស៊ូខ្ពស់ហើយលោកបានទៅសិក្សាមែនទែននៅក្នុងឆ្នាំ1968លោកបានជាប់ជាមគ្គុទ្ទេសក៍ជនជាតិជប៉ុនជាភាសាជប៉ុនហើយលោកបានជូនភ្ញៀវជប៉ុននៅពេលមួយនោះលោកបានជួបជាមួយនឹងព្រះចៅតកាព្រះវិហាររីយ៉ាន់ជឺដែលជាវិហារដ៏ល្បីនៅក្រុងក្យូតូប្រទេសជប៉ុនហើយលោកចៅតកាមានពេញចិត្តស្រឡាញ់លោកសាគូជាខ្លាំងទើបលោកឧបត្ថម្ភការស្នាក់នៅនិងហូបចុកនៅរៀនសូត្រនៅប្រទេសជប៉ុនហើយដូច្នេះហើយនៅឆ្នាំ70អំឡុងឆ្នាំ70លោកខៀវសាគូបានទៅសិក្សានៅប្រទេសជប៉ុនក្រោមការឧបត្ថម្ភរបស់ព្រះចៅតកាវិហាររីយុនជឺនៅទីក្រុងក្យូតូហើយក្រោយមកលោកនៅសិក្សានឹងពីវិស័យសាសនាពុទ្ធសាសនារយៈពេល2ឆ្នាំលោកទៅបញ្ចប់ថ្នាក់វិទ្យាល័យហើយលោកបន្តមហាវិទ្យាល័យទៅផ្នែកសេដ្ឋកិច្ចវិញដូច្នេះយើងបង្ហាញថាលោកខៀវសាគូគឺគាត់មានការតាំងចិត្តនិងមោះមុតមែនទែនក្នុងការសិក្សាដើម្បីក្រេបយកចំណេះវិជ្ជាប៉ុន្តែជាអកុសលនៅក្នុងឆ្នាំនៅអំឡុងពេលខ្មែរក្រហមចាប់ផ្ដើមយុទ្ធនាការហើយនៅឆ្នាំ76នោះលោកបានជួបជាមួយនឹងថ្នាក់ដឹកនាំខ្មែរក្រហមដែលលោកត្រូវខ្មែរក្រហមបញ្ចុះបញ្ចូលឲ្យត្រឡប់មកវិញបាទពិព័រណ៍មិនអចិន្ត្រៃយ៍ក្រោមប្រធានបទខុសឆ្ងាយពីក្តីរំពឹងនេះបានរៀបរាប់យ៉ាងពិស្ដារពីដំណើរជីវិតរបស់លោកខៀវសាគូពិសេសពីជីវិតរបស់គាត់នៅក្នុងប្រទេសជប៉ុនការសម្រេចចិត្តដ៏លំបាកក្នុងការវិលត្រឡប់មកប្រទេសកម្ពុជាការឃោសនារបស់មេដឹកនាំខ្មែរក្រហមពីស្ថានភាពនៅមន្ទីរស-21ពីចម្លើយសារភាពនិងពីជីវប្រវត្តិរបស់លោកឡៅស្រេងនិស្សិតខ្មែរសិក្សានៅប្រទេសជប៉ុនម្នាក់ទៀតដែលត្រូវបានឃុំខ្លួននៅក្នុងគុកទួលស្លែងចាប់ពីថ្ងៃទី14ដល់ថ្ងៃទី20ខែកុម្ភៈឆ្នាំ1977ជាដើមសម្រាប់ក្រុមគ្រួសារបងប្អូនគឺសោកស្ដាយណាស់ទៅហើយដែលគប់បុកជាមួយនឹងសោកស្ដាយយ៉ាងខ្លាំងគឺគាត់ជាមនុស្សម្នាក់ដែលអាចជួយប្រទេសយើងបានជាមនុស្សល្អម្នាក់សង្ឃឹមថាគាត់ជួយប្រទេសជាតិអញ្ចឹងបានណាគិតកាន់តែជ្រៅធ្វើខ្ញុំកាន់តែក្តុកខ្លួននៅលើប្រធានបទដែលមានចំណងជើងថា
ខុសឆ្ងាយពីរំពឹងកាន់តែជ្រៅខុសឆ្ងាយបាទខុសឆ្ងាយពីក្តីរំពឹងបានន័យថាប្រធានបទនេះល្អណាស់ដោយសារតែក្តីរំពឹងដែលគាត់ថារួមគ្នាក្នុងការកសាងប្រទេសជាតិយើងប៉ុន្តែក្តីរំពឹងត្រូវបានខុសឆ្លាស់ពីគោលបំណងរបស់គាត់ហើយជាមនសិការមួយដែលបណ្ដុះបណ្ដាលសម្រាប់និស្សិតយើងចំនួនក្រោយឲ្យគិតពិចារណាបញ្ហានេះទៅជ្រៅបន្តិចសម្រាប់ខ្ញុំគឺក្តុកក្តួលខ្លាំងវិទ្យុបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុស្ដាប់វិទ្យុបារាំង AFE ប្រភពព័ត៌មានមិនអាចខ្វះបានប្រវត្តិសាស្ត្រពិភពលោកនៅក្នុងនីតិប្រវត្តិសាស្ត្រពិភពលោករបស់វិទ្យុយើងនៅសប្តាហ៍នេះយើងសូមចាប់ផ្សាយឡើងវិញអំពីគម្រោងរបស់ NASA គឺគម្រោង Artemis ក្នុងការបញ្ជូនមនុស្សឲ្យវិលត្រឡប់ទៅកាន់ព្រះច័ន្ទវិញដោយលើកនេះគឺក្នុងគោលដៅយកព្រះច័ន្ទជាមូលដ្ឋានដើម្បីធ្វើដំណើរទៅកាន់ភពព្រះអង្គារដូច្នេះសូមអញ្ជើញរីករាយតាមដានស្ដាប់ជាមួយសេឌីណាដូចតទៅ50 ឆ្នាំមុនមនុស្សយើងបានធ្វើដំណើរទៅជាន់ដីព្រះច័ន្ទជាលើកដំបូងនៅក្នុងកម្មវិធីអវកាសមួយដែលគេឲ្យឈ្មោះថាអាប៉ូឡូសម្រាប់អ្នកដែលនៅមិនទាន់ដឹងនៅក្នុងទេវកថាក្រិកអាប៉ូឡូមានប្អូនស្រីម្នាក់ជាប្អូនភ្លោះមានឈ្មោះថា Artemis ហើយដែលក្រិកគោរពបូជាជាទេវតាតំណាងឲ្យព្រះច័ន្ទ Artemis នេះហើយដែលទីភ្នាក់ងារអវកាសអាមេរិកយកធ្វើជាឈ្មោះសម្រាប់កម្មវិធីអវកាសថ្មីមួយទៀតបន្តពីអាប៉ូឡូហើយដែលគ្រោងនឹងបញ្ជូនមនុស្សឲ្យត្រឡប់ទៅចុះចតលើឋានព្រះច័ន្ទឡើងវិញនៅឆ្នាំ2024ខាងមុខក៏ប៉ុន្តែខុសពីអាប៉ូឡូ Artemis នឹងមិនទៅចុះចតលើដីព្រះច័ន្ទត្រឹមតែប៉ុន្មានម៉ោងឬក៏ប៉ុន្មានថ្ងៃដូចជាកាលពី50ឆ្នាំមុននោះទេក៏ប៉ុន្តែគ្រោងនឹងទៅបោះទីតាំងជាលក្ខណៈអចិន្ត្រៃយ៍នៅលើឋានព្រះច័ន្ទដើម្បីទុកធ្វើជាមូលដ្ឋានក្នុងការធ្វើដំណើរបន្តទៅកាន់ទីកន្លែងផ្សេងទៀតជាពិសេសគឺគម្រោងបញ្ជូនមនុស្សឲ្យទៅចុះចតលើភពព្រះអង្គារដើម្បីអាចសម្រេចទៅតាមគោលដៅនេះបាន Artemis ត្រូវការរ៉ុកែតដែលមានកម្លាំងខ្លាំងជាងមុនយានអវកាសទំនើបជាងមុនគូយានសម្រាប់ចុះចតលើដីព្រះច័ន្ទដែលអាចផ្ទុកទម្ងន់បានច្រើនជាងមុននិងជាពិសេសគឺជាយានដែលគេអាចប្រើបានច្រើនដងពូលគឺមិនដូចជា Lunar Module កាលពីសម័យ Apollo ដែលគេប្រើបានតែម្ដងហើយបោះចោលរួចហើយត្រូវផលិតសារជាថ្មីឡើងវិញទាំងអស់សម្រាប់បេសកកម្មបន្តមកទៀតយានអវកាសថ្មីដែល NASA គ្រោងយកទៅប្រើនៅក្នុងបេសកកម្ម Artemis ទៅកាន់ព្រះច័ន្ទនាពេលខាងមុខនេះត្រូវបានគេឲ្យឈ្មោះថា Orion ហើយដែលផលិតឡើងក្រោមកិច្ចសហប្រតិបត្តិការរវាង NASA និងទីភ្នាក់ងារអវកាសអឺរ៉ុប Orion គឺជាយានដែលទំនើបជាងមុនអាចផ្ទុកអវកាសយានិកបានរហូតដល់ទៅ4នាក់ព្រមទាំងអាចផ្ទុកសម្ភារៈផ្សេងទៀតបានច្រើនជាងមុនធ្វើដំណើរបានឆ្ងាយជាងមុននិងក្នុងល្បឿនលឿនជាងមុនជាពិសេសគឺអាចធ្វើដំណើរពីផែនដីទៅព្រះច័ន្ទដោយប្រើរយៈពេលត្រឹមតែប៉ុន្មានម៉ោងតែប៉ុណ្ណោះពូលគឺប្រើពេលតិចជាងយ៉ាងដាច់ឆ្ងាយពីយានក្នុងសម័យអាប៉ូឡូដែលត្រូវចំណាយពេលរហូតដល់ទៅរាប់ថ្ងៃឯណោះ Orion នេះនឹងត្រូវបាញ់បង្ហោះចេញពីដីដោយប្រើរ៉ុកែតប្រភេទថ្មីមួយដែលគេឲ្យឈ្មោះថា Space Launch System ឬ SLS ហើយដែលជាប្រភេទរ៉ុកែតទំនើបជាងមុននិងមានកម្លាំងខ្លាំងជាងរ៉ុកែត Saturn V នៃគម្រោង Apollo រហូតដល់ទៅប្រមាណជា 20% ឯណោះ
គឺជាគម្រោងបញ្ជូនមនុស្សទៅបោះទីតាំងលើឋានព្រះច័ន្ទក្នុងរយៈពេលវែងដូច្នេះដើម្បីធានាឲ្យបាននៅបេសកកម្មនិងវត្តមានជាលក្ខណៈអចិន្ត្រៃយ៍នៅឋានព្រះច័ន្ទនៅក្នុងគម្រោង Artemis នេះ NASA គ្រោងនឹងផលិតប្រភេទយានអវកាសថ្មីមួយទៀតដែលមិនធ្លាប់មានកាលពីក្នុងគម្រោង Apollo នោះគឺយានអវកាសដែលគេឲ្យឈ្មោះថា Gateway នេះនឹងត្រូវគេដាក់ឲ្យហោះជាលក្ខណៈអចិន្ត្រៃយ៍នៅក្នុងគន្លងតារាវិថីជុំវិញព្រះច័ន្ទដោយមានមន្ទីរពិសោធន៍ព្រមទាំងអាចផ្ទុកអវកាសយានិកឬអ្នកវិទ្យាសាស្ត្រឲ្យស្នាក់នៅបានក្នុងរយៈពេលវែងពូលគឺប្រៀបដូចជាស្ថានីយ៍អវកាសអន្តរជាតិនៅក្នុងគន្លងតារាវិថីផែនដីរបស់យើងនាពេលបច្ចុប្បន្នដូចនោះដែរលើសពីនេះទៅទៀត Gateway នឹងត្រូវคล้ายទៅជាច្រកចេញចូលដ៏សំខាន់នៃការដឹកអវកាសយានិកពីផែនដីទៅចុះចតលើដីព្រះច័ន្ទនិងចេញពីព្រះច័ន្ទឲ្យវិលត្រឡប់មកភពផែនដីរបស់យើងវិញដើម្បីអាចឈានទៅសម្រេចគោលដៅនេះ NASA គ្រោងនឹងអនុវត្តគម្រោង Artemis របស់ខ្លួនជាដំណាក់កាលសំខាន់មួយចំនួនដែលនឹងត្រូវចាប់តាំងពីពេលនេះតទៅបេសកកម្មដើម្បីសាកល្បងរ៉ុកែត SLS និងយាន Orion នឹងត្រូវគេចាប់ផ្ដើមធ្វើពីឆ្នាំ2020ខាងមុខដោយបេសកកម្ម Artemis ទី1នឹងត្រូវបញ្ជូនត្រឹមតែយានទទេដោយគ្មានមនុស្សបើកឲ្យទៅហោះនៅក្នុងគន្លងតារាវិថីជុំវិញព្រះច័ន្ទនៅឆ្នាំ2020មុននឹងហោះសាកល្បងជុំវិញព្រះច័ន្ទសារជាថ្មីដោយមានផ្ទុកអវកាសយានិកនៅក្នុងបេសកកម្ម Artemis ទី2នៅឆ្នាំ2022នៅឆ្នាំ2022ដដែលនោះផ្នែកខ្លះនៃយាន Gateway នឹងត្រូវគេចាប់ផ្ដើមបញ្ជូនឲ្យទៅហោះប្រចាំការនៅក្នុងគន្លងតារាវិថីជុំវិញព្រះច័ន្ទហើយក្នុងពេលជាមួយគ្នាយានគ្មានមនុស្សបើកព្រមទាំងឧបករណ៍ពិសោធន៍មួយចំនួនផ្សេងទៀតក៏នឹងត្រូវគេបញ្ជូនជាបន្តផងដែរឲ្យទៅចុះចតលើដីព្រះច័ន្ទដើម្បីចាប់ផ្ដើមធ្វើការសិក្សានិងពិសោធន៍អំពីវិធីទាញយកធនធានពីព្រះច័ន្ទយកមកប្រើជាពិសេសគឺការរុករកទឹកកកលើព្រះច័ន្ទដើម្បីយកមកបំប្លែងឲ្យទៅជាទឹកស្អាតសម្រាប់ផឹកជាអុកស៊ីហ្សែនសម្រាប់ដកដង្ហើមនិងជាអ៊ីដ្រូសែនសម្រាប់ប្រើជាឧបករណ៍ចំហេះនៅក្នុងប្រព័ន្ធម៉ាស៊ីននៃយានអវកាសឆ្នាំ2024គឺជាឆ្នាំដែល NASA ត្រូវសម្រេចឲ្យបាននៅគម្រោងបញ្ជូនមនុស្សឲ្យត្រឡប់ទៅចុះចតលើដីព្រះច័ន្ទក៏ប៉ុន្តែនៅឆ្នាំនោះមុននឹងបញ្ជូនមនុស្សទៅ NASA ត្រូវបញ្ជូនប្រព័ន្ធយានដែលគេត្រូវប្រើសម្រាប់ចុះចតលើដីព្រះច័ន្ទឲ្យទៅជាមុនដោយយាននេះនឹងត្រូវគេបញ្ជូនដោយគ្មានមនុស្សបើកយកទៅដាក់ភ្ជាប់ជាមួយនឹងយាន Gateway ដែលកំពុងតែស្ថិតនៅក្នុងគន្លងតារាវិថីជុំវិញព្រះច័ន្ទនោះស្រាប់ក្រោយពីប្រតិបត្តិការនេះត្រូវធ្វើបានសម្រេចហើយទើបបេសកកម្មបញ្ជូនមនុស្សឲ្យទៅចុះចតលើដីព្រះច័ន្ទអាចធ្វើទៅបាននៅក្នុងបេសកកម្មនេះដែលនឹងត្រូវជាបេសកកម្ម Artemis ទី3យាន Orion ដែលនឹងត្រូវគេបាញ់បង្ហោះពីដីដោយរ៉ុកែត SLS នឹងដឹកអវកាសយានិកទៅដល់គន្លងតារាវិថីជុំវិញព្រះច័ន្ទដើម្បីទៅភ្ជាប់ខ្លួនជាមួយនឹងយាន Gateway ដែលស្ថិតនៅទីនោះស្រាប់ហើយបន្តមកទៀតអវកាសយានិកនឹងត្រូវផ្ទេរចេញពី Orion ចូលទៅក្នុង Gateway រួចហើយផ្ទេរចេញពី Gateway ចូលទៅក្នុងប្រព័ន្ធយានសម្រាប់ទៅចុះចតលើដីព្រះច័ន្ទក្រោយពីបានចុះចតលើដីព្រះច័ន្ទនឹងបានបំពេញបេសកកម្មដែលគេគ្រោងទុកនៅទីនោះរួចរាល់ហើយអវកាសយានិកនឹងប្រើប្រព័ន្ធយានដដែលដើម្បីហោះចេញពីដីព្រះច័ន្ទត្រឡប់មកភ្ជាប់ខ្លួនជាមួយនឹង Gateway វិញមុននឹងត្រូវផ្ទេរចេញពី Gateway ទៅកាន់ Orion ហើយហោះត្រឡប់មកកាន់ភពផែនដីរបស់យើងវិញចាប់ពីពេលនោះទៅបេសកកម្ម Artemis ជាច្រើនផ្សេងទៀតនឹងត្រូវគេរៀបចំធ្វើជាបន្តបន្ទាប់ដើម្បីបញ្ជូនអវកាសយានិកក៏ដូចជាអ្នកវិទ្យាសាស្ត្រឲ្យទៅកាន់ឋានព្រះច័ន្ទដើម្បីធ្វើការសិក្សានិងពិសោធន៍ផ្នែកវិទ្យាសាស្ត្រព្រមទាំងសាងសង់ពង្រីកយាន Gateway ក៏ដូចជាសង់មូលដ្ឋាននៅលើដីព្រះច័ន្ទដោយផ្ទាល់ដើម្បីធ្វើយ៉ាងណាសម្រេចឲ្យបាននៅគោលដៅដាក់មនុស្សឲ្យមានវត្តមានជាលក្ខណៈអចិន្ត្រៃយ៍នៅឋានព្រះច័ន្ទចាប់ពីឆ្នាំ2028តទៅ
ក្រៅពីបានបង្កើតមូលដ្ឋានអចិន្ត្រៃយ៍នៅលើព្រះច័ន្ទរួចហើយដំណាក់កាលបន្ទាប់ដែលគេត្រូវធ្វើគឺអនុវត្តគម្រោងទៅកាន់ភពព្រះអង្គាដែលគេគ្រោងធ្វើនៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ2030ខាងមុខបារាំង AFE ផ្សាយជាភាសាខ្មែរពីម៉ោង 7 ដល់ម៉ោង 8 យប់ភាសាបារាំងពីម៉ោង 8 យប់ដល់ម៉ោង 7 ព្រលឺស្ដាប់វិទ្យុបារាំង RFI លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅរាត្រីនេះបានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំទាំងអស់គ្នាសូមថ្លែងអរគុណចំពោះភក្ដីភាពនៃការតាមដានស្ដាប់របស់លោកស្រីនាងកញ្ញាអរគុណផងដែរដល់តារារដ្ឋដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនៅខណៈពេលនេះនាងខ្ញុំសួងសុភារីរួមនឹងសហការីសម្រាប់ការផ្សាយជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ RFE នៅរាត្រីនេះសូមគោរពលា RFI RFIใจตาม